ប្រិមិត្តនេះគឺជាកីឡាករសែនណាងដែលយើងស្គាល់ជាទូទៅថាឡុងសំណាងស្អែកនេះគាត់នឹងគួតវគ្គផ្ដាច់ព្រាត់ប្រភេទគីឡូ 63.5 ជាមួយនឹងកីឡាករឃីមឌីម៉ាសំណាងតើការត្រៀមខ្លួនសម្រាប់ថ្ងៃស្អែកមិនដែរបាទសម្រាប់ការប្រកួតជាមួយសិស្សច្បងឃីមឌីម៉ាថ្ងៃស្អែកនេះខ្ញុំថារៀងឈឺខ្លួនតិចព្រោះអីប្រកួតជាប់គ្នាពេកអានឹងសូវជាហ៊ានសង្ឃឹមប៉ុន្មានទេអត់ហ៊ានសង្ឃឹមដោយសារតែក្បាច់ចាញ់គេឬក៏ដោយសារបាត់ពិសារឬក៏ដោយសារតែប្រហែលថ្ងៃនេះប្រកួតគ្នារហូតពួកអីទី1គឺសមត្ថភាពខ្ញុំមានកម្រិតទី2ការឈឺខ្លួនវាខ្ញុំវាប្រកួតជាប់គ្នាពេកនិយាយទៅវាអាចប៉ះពាល់ដល់ខ្ញុំសុខភាពខ្ញុំខ្វះខ្លះផងដែរប៉ុន្តែយ៉ាងណាក៏ដោយស្អែកនឹងវាយអស់ហត់ខ្ញុំនឹងវាយអស់ចិត្តជាកីឡាករទៅវាយបងបាទមានពីបេផ្ដាំផ្ញើចុងក្រោយបាទជាចុងក្រោយសូមប្រាប់ផ្ញើដល់បងប្អូនតែងតែគាំទ្រកីឡាថ្ងៃស្អែកនេះកុំភ្លេចគាំទ្រផ្ទាល់មកវិញព្រឹកនៅស្តាតអូឡាំពិកថ្មីនេះតែម្ដង